នឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលទ្ធផលមិនស្ដាប់រឿងទទឹងធ្វើឲ្យឡាន 2 គ្រឿងត្រូវទឹកហូរវាយបោកបក់ធ្លាក់លើផ្លូវបាទកក់ស្ញាញ់ទៅមុខមិនរួចបងប្អូនជាទីគោរពរាប់អានរថយន្តម៉ាស្ដាសេរីទំនើបបាទមួយគ្រឿងត្រូវបានលិចទឹកលូសូផ្លឹបតែម្ដងបាទបន្ទាប់ពីត្រូវបានហាមឃាត់តែនៅតែមិនបាទគោរពតាមនឹងការបាទហាមឃាត់ក៏ដូចជាសេចក្តីថ្នាក់ បាទសេចក្តីណែនាំរបស់ថ្នាក់ដឹកនាំបាទនៅតែប្រហើនទៅបាទធ្វើឲ្យលទ្ធផលចុងក្រោយនឹកស្មានមិនដល់ពាក់ព័ន្ធជាមួយនឹងបញ្ហានេះយើងងាកមកមើលរថយន្តធុនធំមួយគ្រឿងទៀនដែលជាប្រភេទរថយន្តសណ្ដោងបាទក៏ត្រូវបានលិចមួយចំហៀងស្ទើរតែក្រឡាប់ផ្ងាយជើងផងដែរដោយសារតែមិនស្ដាប់ការណែនាំរបស់បាទប្រមុខថ្នាក់ដឹកនាំក៏ដូចជាបាទសមត្ថកិច្ចដែលលោកណែនាំមិនអោយ ធ្វើដំណើរទៅលើផ្លូវនេះពីព្រោះវាអាចធ្វើឲ្យមានគ្រោះថ្នាក់ជាយថាហេតុនោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ដូច្នេះដើម្បីធានាសុវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនៅលើដងផ្លូវនេះរដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការបិទចរាចរណ៍ទាំងស្រុងជាបណ្ដោះអាសន្នចាប់ពីវេលាម៉ោង 2:00 ដល់ម៉ោង 5:00 នេះតទៅរហូតដល់មានការជូនដំណឹងជាថ្មីម្ដងទៀតប៉ុន្តែទោះបីជាអាញាធរជូនដំណឹងអំពីការផ្អាកចរាចរណ៍ទាំងស្រុងក៏ដោយក៏ឡានធំៗនៅតែបន្តធ្វើដំណើរដដែលដែលជាហេតុធ្វើឲ្យឡានពីរគ្រឿងត្រូវលិចទឹកហូរវាបោកបក់បណ្ដាលឲ្យធ្លាក់ផ្លូវនិងស្ទើរតែចូលទៅក្នុងប្រឡាយដែលមានទឹកជ្រៅទៅហើយ រថយន្តដែលជួបគ្រោះថ្នាក់មានដូចជារថយន្តម៉ាស្ដាពណ៌សអត់ស្លាកលេងបើកបោកបនឹងជិះដោយបរោះនឹងស្ត្រីជនជាតិចិនចំនួន2នាក់ប្តីប្រពន្ធបើមិនស្គាល់អត្តសញ្ញាណត្រូវបានទឹកហូរវាយបោកបើកបោកបណ្ដាលឲ្យធ្លាក់ផ្លូវចំណែកឯរថយន្តធំធំបើកដឹកស៊ីម៉ងចំនួន1គ្រឿងទៀតបានជាប់ផុងផ្អៀងមួយចំហៀងខ្លួន ហើយស្ទើរតែក្រឡាប់ផ្ងាជើងខណៈរថយន្តទាំងពីរនេះបើកបោះឆ្លងកាត់ទៅលើកំណាត់ផ្លូវជាតិដែលកំពុងតែជន់លេខបើបណ្ដាលឲ្យលិចស្ទឹងប្រែកថ្នោតនោះហើយកំពុងតែហូរកាត់ឆ្លងឡើងក្មួលខ្មាញ់ថែមទៀតផងនោះដោយភ្លាមៗត្រូវបាននគរបាលបើយកក្រុមជនស្ទូចទៅស្ទូចបើយកចាញ់ភ្លាមៗផងដែរបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមសាបស្ក្រាយនិង like